លោកមេឌីដៃគូអភិវឌ្ឍបាសន្យាបន្តកិច្ចសហការជាមួយក្រមព្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទលើវិស័យសន្តិសុខស្បៀងនិងអាហាររូបត្ថម្ភ លោកស្រីคลีเรย์โกนันនាយកប្រចាំប្រទេសកម្ពុជានៃអង្គការការពិភពធិស្បៀងអាហារពិភពលោក WFP និងជាសហប្រធានបដូវែននៃក្រមការងារបច្ចេកទេសស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភបានដឹកនាំដំណាក់ដីកូវអភិវឌ្ឍនានាដោយជាអង្គការ UNICEF អង្គការស្បៀងនិងកសិកម្ម អង្គការ GIZ អង្គការ Helen Keller អន្តរជាតិអង្គការអាហារូបត្ថម្ភអន្តរជាតិបានអញ្ជើញចូលជួបសម្ដែងការគួរសមនិងពិភាក្សាកា ng ាជាមួយឯកឧត្តមអបតនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រមព្រឹក្សាស្ដីពីវិបត្តិវិស័យកសិកម្មនិងជំននបទនៅព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2023ញាទីស្ដីការគណៈរដ្ឋមន្ត្រី ចំនួននេះក៏មានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រមព្រឹក្សាស្ដាអភិវឌ្ឍវិស័យកសិកម្មនិងជនបទជាច្រើនរូបផងដែរលោកស្រី Clearée Conan បានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះក្រមព្រឹក្សាស្ដាអភិវឌ្ឍវិស័យកសិកម្មនិងជនបទពិសេសទូនីតិនិងសមត្ថភាពរបស់អាយុដាំអបនយុរដ្ឋមន្ត្រីក្នុងការដឹកនាំសម្របសម្រួលគ្រប់ភាកាពីពួនទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋាន ពលអាកាអនុវត្តគោនយោបាយនិងយុទ្ធសាស្ត្រចិត្តនានាត뚜បបានចោះជ័យគូឲកតសមគលហើយដៃគូអភិវឌ្ឍសនិយាថាបានបន្តកិច្ចសហប្រតិបត្តិការជាមួយគ្នាបន្តទៀតជាមួយគ្នានេះយើងនៅមានបញ្ហាជាអតិភាពមួយចំនួនដែលត្រូវបន្តរួមគ្នាដោះស្រាយដោយជាការបញ្ចូលមីក្រូសារធាតុទៅក្នុងចំណីអាហារការប្រែប្រួលអាកាសធាតុដែលធ្វើឲបះពាល់ដល់សន្តិសុខស្បៀង ភាពស្គមស្កាំងរបស់កុមាររបបអាហារសុវត្ថិភាពអាហារគុណភាពអាហារការជំរុញវិស័យកសិកម្មដែលគ្រប់គ្រងដោយសន្តិសុខស្បៀងនិងជំរុញការចូលរួមរបស់យុវជនក្នុងចលនាលើកកម្ពស់អាហាររូបត្ថម្ភ ក្នុងឱកាសនោះឯកឧត្តមអព្ភនាយករដ្ឋមន្ត្រីយឹមឆៃលីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអង្គការអន្តរជាតិនិងដៃគូអភិវឌ្ឍន៍នានាដែលបានធ្វើកិច្ចសហប្រតិបត្តិការល្អជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាពិសេសជាមួយក្រមព្រឹក្សាស្ដីពីអភិវឌ្ឍន៍វិស័យកសិកម្មនិងជនបទដែលធ្វើឲ្យកម្ពុជាសម្រេចបាននៅសមិទ្ធផលជាច្រើនលើវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភរួមចំណាយដល់ការកែលម្អជីវភាពរស់នៅនិងគុណភាពជីវិតរបស់ប្រជាពលរដ្ឋ ឱ្យតាមអបនយោរដ្ឋមន្ត្រីបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាក្រុមការដឹកនាំរបស់សម្តេចឌីចហ៊ុនសែន តែងបានដំកល់ទុកសុខភាពរបស់ប្រជាពលរដ្ឋគឺជាកត្តាចម្បងសម្រាប់ការអភិវឌ្ឍធនធានមនុស្សនិងវឌ្ឍនភាពសង្គមនិងសេដ្ឋកិច្ចប្រកបដោយចីរភាពកត្តានេះបានជំរុញឲ្យក្រមព្រឹកសាស្ដាអភិវឌ្ឍវិស័យកសិកម្មនិងជំននបទដែលជាស្នាធិការរបស់រដ្ឋាភិបាល data ទូននីតិកัญតែកសកម្មថែមទៀតក្នុងការស្រាវជ្រាវស្រាវជ្រល់និងដឹកនាំអនុវត្តលើវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភជាមួយບັນដាក្រសួងស្ថាប័នពាក់ព័ន្ធទាំងអង្ការជាតិនិងអន្តរជាតិដៃគូអភិវឌ្ឍនានាក្នុងគោលដៅ យ៉ាងណានៅវិស័យស្បៀងនិងអាហារូបត្ថម្ភនៅក្នុងប្រទេសកម្ពុជាកាន់តែមានភាពប្រសើរឡើងជាចុងក្រោយអាយឧត្តមអបនយុករដ្ឋមន្ត្រីក៏បានសំណូមពរដល់ដៃគូអភិវឌ្ឍទាំងអស់បន្តកិច្ចសហការជាមួយនឹងក្រមប្រឹក្សាស្ដាអភិវឌ្ឍវិស័យកសិកម្មនិងជនបទនិងគ្រប់គ្រងដល់ក្រមការងារបច្ចេកទេសសន្តិសុខស្បៀងនិងអាហារូបត្ថម្ភដើម្បីជួយតាមដាននិងត្រួតពិនិត្យការអនុវត្តគោលនយោបាយនានា ល <tries racial inequality> <triesSenating in shrinkage> <tries and murder> ោកស្រី ක් លែរេកូណាន់នាយកប្រចាំប្រទេសកម្ពុជានៃអង្គការការវិទិស្បៀងអាស្បៀងនិងអាហារូបត្ថម្ភលេខទី2ឆ្នាំ2019-2023និងបន្តទៅលើកទី3ដើម្បីជាគុណប្រយោជន៍ដល់ការលើកកម្ពស់ជីវភាពរស់នៅនិងគុណភាពជីវិតរបស់ប្រជាជនកម្ពុជា។នៅព្រឹកថ្ងៃដដែលនោះឯកឧត្តមអបអនាយករដ្ឋមន្ត្រីយឹមឆៃលីក៏បានអនុញ្ញាតឲ្យលោក피터វិលលៀមប្រធានវិទ្យាស្ថានអន្តរជាតិស្តាជនបាត់ឡឹងវិញ។ ជោជួបសម្ដែងការគួរសមនឹងពិភាក្សាការងារស្ដីពីការស្ដារនិងអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាជាមួយគ្នានោះលោក Peter William ក៏បានថ្លែងអំណរគុណដល់អាយឧត្តមអបនាយករដ្ឋមន្ត្រីដែលបានផ្ដល់កិច្ចសហការយ៉ាងល្អជាមួយពីស្ថានអន្តរជាតិជំនបតឡង់វិញកម្ពុជាក្នុងការអនុវត្តគម្រោងនានានៅកម្ពុជានេះពេកក៏ឡងមក